ែងវ័យប៉ុនប៉ិននេះត្រូវគ្នាហ្មងអូយទៅមួយតែកូនណាអូយទឹកនោមផ្អែមច្រើនណាស់កូនបានណាស់ទូមានតែបាក់កោអង្គីអីនេះហ៎យើងចង់និយាយថាពេលបានគ្នាទៅយើងអូយកំបានដៃអូនសំណើចក្អាកអីសើចសប្បាយអស់ទឹកកង្វល់រត់ពេលទស្សនាក្រុមកំប្លែងចៅលោកតាពីណាញ់ខូលឺ production សប្តាហ៍នេះក្រុមកំប្លែងចៅលោកតានឹងមានឈុតឆាកថ្មីថ្មីសម្រាប់បងប្អូនបងប្អូនទស្សនាកំសាន្តសើចសប្បាយមានថាផឹកស៊ីមានស្រីយីព្រីសាច់ខ្លែមលើកដាច់ចាក់ស្រាថែមព្រីសាច់ខ្លែមថែមស្រាបៀលុយធីបឲ្យ5រៀលព្រីស្រាបៀផឹកយូរសិនការជួយជួមពីតារាកិត្តិយសដែលពោពេញទៅដោយវោហារសពកំភ្លឹកកំភ្លែងមិនចេះរីងស្ងួនដែលពួកគាត់នឹងមកចូលរួមសម្ដែងនិងចែករំលែកបទពិសោធន៍ឲ្យក្រុមកំភ្លែងចៅលោកតាមិនសួរមើលខ្ញុំថាឃើញស្វាអីខ្ញុំធ្លាប់ឃើញឃើញតែខ្ញុំនៅពីក្មេងឃើញទៀតហើយមួយទៀតហើយមួយទៀតហើយខ្ញុំសបាត់ខ្ញុំសបាត់ខ្ញុំអាចដើរធ្វើស្វាទេឆេងចាលេងថោកឲ្យដើរទួស្វាអូបើដើរទួមែនបើថាឲ្យធ្វើស្វាអត់ទេជួយឲ្យធ្វើស្វាដូចអត់អត់មកមកខ្ញុំធ្វើតែមនុស្សដែរទេធ្វើស្វាតារាគិតយុសប្តាហ៍នេះជួបជាមួយនេះឆ្អឹងសើចសប្បាយទៀតហើយជាមួយភាពក្រមិចក្រមើមោហាសັດកំភ្លុកកំផ្លែងរបស់តារាកិត្តិយសកម្ពុជាកំផ្លែងចៅលោកតាខ្សែជូនទស្សនារៀងរាល់ថ្ងៃសៅរ៍វេលាម៉ោង12ដល់ម៉ោង1រសៀលចាក់ខ្សែជូនទស្សនាឡើងវិញរៀងរាល់ថ្ងៃសៅរ៍វេលាម៉ោង9ដល់ម៉ោង10យប់តាមរយៈចុចគូទូរទស្សន៍លេខ5តែមួយគត់កម្ពុជានេះរំមុខជូនដោយដេក្រូកូនកាត់តែរងមការអភិវឌ្ឍកាន់តែពេញលេញផ្ទះអាជីវកម្មនឹងប្រាក់សុទ្ធសរុបជាង80លានរៀលរាល់ការជឿស្រាបៀហនុមានរឿងរជាស្រស់ស្រាយបែបធម្មជាតិរសៀលហើយនេះណែទឹកតែត្រឡាចោសជាឧត្តមភាពដ៏ល្អឯងត្រូវតរនេះរត់នេះមិនថែមរសជាតិស្អាតក្លិនឈ្ងុយឆ្ងាញ់នេះយ៉ងបរិសុទ្ធជីវិតស្រស់ថ្លាអញ្ជើញអបខ្ចប់សម្រាប់គ្រប់ឱកាសអញ្ជើញជ្រើសរើសហ៊ុននឹងមកព្រីមណូប៊ូដែលស័ក្តិសមនឹងស្បែកមុខរបស់អ្នកព្រីមណូប៊ូតើតើសារបាត់ដឹងសារ៉ាបបាត់គ្រុនក្តៅបានយ៉ាងមានប្រសិទ្ធភាពសារ៉ាសម្រាប់ទារកអាយុ3ខែរហូតដល់12ឆ្នាំដកដង្ហើមចូលក្នុងខ្លួនធ្វើឲ្យស្រួលខ្លួនហ៊ីវីរ៉ាំជួយបន្ថយអាការៈផ្តាសាយដោយព្រីស្រឡាញ់ពិតៗពីអ្នកម្ដាយអបអរឆ្នាំថ្មីជាមួយកែរូបរាងថ្មីរបស់ថៃកាឌី